ទេសនិកជនស្វាគមន៍មកកានីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News កម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Miura Property ប្រិមត្តទូរទស្សន៍និកជនសម្រាប់ព័ត៌មានសិល្បៈដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងតារាសម្ដែងប្រុសលោក UNESCO យើងសង្កេតឃើញថាបន្ទាប់ពីលោក UNESCO បានចេញពីប្រទេសកម្ពុជាទៅព្យាបាលជំងឺនៅឯប្រទេសឥណ្ឌាប្រមាណជាង2ខែមកហើយនោះថ្មីៗនេះមានប្រភពបញ្ជាក់ថាលោកជិតវិលត្រឡប់មកប្រទេសកម្ពុជាវិញហើយក្រោយពីស្ថានភាពជំងឺបានជាសះស្បើយបើគិតមកទល់នឹងពេលនេះតារាចម្រៀងនិងជាតារាសម្ដែងប្រុសលោក UNESCO បានចេញទៅព្យាបាលជំងឺនៅប្រទេសឥណ្ឌាជាច្រើនខែមកហើយខណៈទស្សនិកជននៅក្នុងស្រុកនៅតែទន្ទឹមរង់ចាំតាមដានដំណឹងក៏ដូចជាស្ថានភាពជំងឺរបស់លោកទន្ទឹមគ្នានឹងការចេញទៅព្យាបាលជំងឺនៅក្រៅប្រទេសរបស់តារាប្រុសរូបនេះហាក់មានសង្ឃឹមខ្ពស់ក្នុងការត្រឡប់មកមានសុខភាពប្រក្រតីនិងចូលមកវិស័យសិល្បៈវិញថ្មីៗនេះមានប្រភពច្បាស់ការមួយបានប្រាប់ថាលោក UNESCO ជិតវិលត្រឡប់មកទឹកដីកំណត់វិញហើយព្រោះស្ថានភាពជំងឺរបស់លោកបានធូរស្បើយច្រើនជាងមុនជាការកត់សម្គាល់តារាប្រុសទាំងមុខស្រគត់ស្រគមរូបនេះត្រូវបានគេដឹងថាបន្ទាប់ពីធ្លាក់ខ្លួនឈឺខ្លាំងកាលពីចុងឆ្នាំ2017មករាងកាយរបស់លោកមានភាពស្គមស្គាំងខ្លាំងក្រោយពីមិនអាចទប់ទល់តទៅទៀតបានជាមួយនឹងការវាយប្រហារពីជំងឺក្រលៀននិងទឹកនោមប្រៃក្នុងនោះគឺតម្រូវឲ្យលោក UNESCO ធ្វើការបដូរឈាមជាច្រើនដងក្នុងរយៈពេល1ខែយ៉ាងណាមិញបន្ទាប់ពីទទួលបានជំនួយសប្បុរសធម៌ពីមហាជនក៏ដូចជាមិត្តអ្នកសិល្បៈបានសមល្មមរួមផ្សំនឹងធនធានគ្រួសារនោះបានជំរុញឲ្យលោកទៅព្យាបាលជំងឺនៅប្រទេសឥណ្ឌារយៈពេលប្រមាណខែចុងក្រោយមកនេះក្នុងនោះផងដែរក្រោយទទួលបានការព្យាបាលពីសំណាក់ក្រុមគ្រូពេទ្យនៅឯប្រទេសឥណ្ឌាជាច្រើនខែរួចមកបើតាមមិត្តចិត្តស្និទ្ធរបស់តារាសម្ដែងលោក UNESCO បានប្រាប់ឲ្យដឹងថាតារាសម្ដែងដែលមានប្រជាប្រិយភាពរូបនេះចិត្តវល់ត្រឡប់មកស្រុកខ្មែរវិញហើយខណៈស្ថានភាពនៃការព្យាបាលជំងឺខូចក្រលៀននិងទឹកនោមប្រៃរបស់លោកនៅប្រទេសឥណ្ឌាបានផលល្អមកវិញពោលគឺបានធូរស្បើយច្រើនយ៉ាងណាមិញជាមួយនឹងដំណឹងមួយនេះគឺបានធ្វើឲ្យមហាជនក៏ដូចជាមិត្តនៅក្នុងបណ្ដាញសង្គម Facebook មានការសាទរក៏ដូចជាត្រេកអរយ៉ាងខ្លាំងជំនួសលោក UNESCOខណៈពួកគេម្នាក់ៗមិនអាចធ្វើអ្វីបានក្រៅពីបួងសួងឲ្យតារាប្រុសរូបនេះទទួលបានការជោគជ័យក្នុងការព្យាបាលជំងឺនោះឡើយប្រិមត្តរទេសនិកជនគួរជម្រាបផងដែរថាពាក់ព័ន្ធទៅនឹងដំណឹងរីករាយនេះផងដែរគឺមានទស្សនិកជនក៏ដូចជាមិត្តរួមអាជីពជាមួយនឹងលោក UNESCO បានសម្ដែងនឹងការរីករាយសាទរយ៉ាងខ្លាំងមិនតែប៉ុណ្ណោះពួកគេបានជូនពរឲ្យលោក UNESCO មានសុខសុវត្ថិភាពល្អក្នុងការត្រឡប់មកប្រទេសកម្ពុជាវិញក្រុមហ៊ុន Miura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Miura Property